បងប្អូនអើយពុកម៉ែបងប្អូនទុកយូរទៀតលែងបានហើយទុកលែងបានហើយមានជំរើសត្រូវតែសម្រេចចិត្តបញ្ចេញផ្ទះអាជីវកម្មក្នុងតម្លៃទាបតម្លៃថោកខ្លាំងណាស់ដើម្បីដោះស្រាយជាឱកាសសម្រាប់ពុកម៉ែបងប្អូនបងប្អូនផ្ទះអាជីវកម្មមួយកន្លែងនេះទីតាំងល្អពិសេសខ្លាំងណាស់ ចុះពីចំណុចស្ពានដែកចំការដូងតែជាង600ម៉ែត្រគឺមកដល់ចំណុចទីតាំងនេះតែម្ដងបើមកពីផ្សារស្ទឹងវិជ័យថ្មីមកដល់ស្ពានដែកចំការដូងបត់ស្ដាំបន្តិចគឺមកដល់បងនេះផ្លូវមួយខ្សែនេះផ្លូវមួយខ្សែនេះនាពេលខាងមុខនឹងក្លាយជាផ្លូវភ្លោះភ្លោះភ្ជាប់ទៅដល់គល់ស្ពានដែកតែម្ដងបងប្អូនផ្ទះអាជីវកម្មដែលត្រូវការបញ្ចេញបន្ទាន់គឺផ្ទះមួយចុងនេះតែម្ដងបងណាគឺផ្ទះមួយល្វែង ជាប់នឹងផ្លូវរត់ផ្លូវមេទូធ្លាយនេះតែម្ដងបងនៅខាងមុខផ្សារលឹមជើងហាក់បងឃើញទេមានចរន្តចរាចរណ៍មិនធម្មតាទេសម្រាប់ទីតាំងផ្ទះមួយកន្លែងនេះឱកាសបើកដំណើរការអាជីវកម្មតាមតម្រូវការបងប្អូនបងប្អូនណាចឹងសម្រាប់ទំហំផ្ទះតតឹង4ម៉ែត្រ2ទឹកជម្រៅ16ម៉ែត្រនៅសល់ខាងមុខ5ម៉ែត្រនៅសល់ខាងក្រោយជាង1ម៉ែត្របន្ថែមទៀតមាន6បន្ទប់គេង7បន្ទប់ទឹកបងប្អូនបងប្អូនឃើញទេសម្រាប់ផ្ទះនេះគឺធំទូលាយល្អពិសេសខ្លាំងណាស់នៅសល់ទីតាំងកន្លែងទទួលភ្ញៀវនេះរហូតទៅដល់10ម៉ែត្រល្អបំផុតសម្រាប់ទាំងការរស់នៅក៏ដូចជាឆ្នៃបើកដំណើរការអាជីវកម្មបងប្អូន ចឹងសម្រាប់ជាន់តដីនេះមានកន្លែងទទួលភ្ញៀវមួយបន្ទប់ទឹកមួយផ្ទះបាយមួយ នៅសល់ដីខាងក្រៅជាង1ម៉ែត្របន្ថែមទៀតបងប្អូនណាចឹងសម្រាប់ផ្ទះនេះកន្លងមកគឺគាត់បានជួលឲ្យខាងហាងខារ៉ាអូខេមកណាគេឆ្នៃដេកបន្ទប់ខារ៉ាអូខេគាត់នៅមិនទាន់ដោះដូរភ្លើងនៅឡើយបងប្អូនហើយនេះបន្ទប់មួយទៀតគឺធំទូលាយល្អពិសេសខ្លាំងណាស់ដែលកន្លងមកគេរៀបចំដេកយ៉ាងពិសេសដើម្បីដំណើរការអាជីវកម្មខារ៉ាអូខេចឹងនៅជាន់ខាងក្រោមមាន2បន្ទប់ខាងជាន់នេះមាន2បន្ទប់នៅជាន់លើមាន2បន្ទប់បន្ថែមទៀតធំធំដូចគ្នាបងប្អូនណាសម្រាប់ផ្ទះអាជីវកម្មមួយកន្លែងនេះពុកម៉ែបងប្អូនអាចឆ្នៃដេកតាមតម្រូវការកន្លងមកផ្ទះនៅលើផ្លូវនេះជាប់នឹងផ្លូវនេះតម្លៃមិនទាបជាង20ម៉ឺនទេបងប្អូនណាមិនទាបជាង20ម៉ឺនទេឥឡូវនេះគាត់ទុកទៀតលែងបានហើយទុកយូរទៀតលែងបានហើយត្រូវការសម្រេចចិត្តបញ្ចេញផ្ទះអាជីវកម្មមួយកន្លែងនេះនៅក្នុងតម្លៃទាបតម្លៃពិសេសខ្លាំងណាស់ពុកម៉ែបងប្អូនអាចសម្រាប់បើកដំណើរការអាជីវកម្មក៏បាន ដាក់ជួលក៏បាន ជាពិសេសចំណេញគាត់ត្រូវការតែជាង100000តែប៉ុណ្ណោះតម្លៃទាបជាឱកាសរបស់ពុកម៉ែបងប្អូន